Anh xong khlong thuyền ní phư ở dương cát mau chiết na ná ót vùng về nhùm. ពីពាក្យថាឆ្លងហ្នឹងហើយនឹងពាក្យឲ្យញាតិញោមហ្នឹងកុំបោះបង់ខ្លួនឯងចោលគឺថាធ្វើម៉េចឲ្យមានការសន្សំសេចក្តីល្អឲ្យមើលឃើញថាមានបុណ្យតើមានអីអីទាំងអស់ពីព្រោះអ្នកខ្លះគេគិតថាមិនមានបុណ្យមានអីអីទាំងអស់ហេគេថាមានលុយតើមានអីអីទាំងអស់ប៉ិនតែសួរទៅទឹកនោមផ្អែមហ្នឹងសួរទៅក្រិនថ្លើម ប៉ិនលុយມັນចេះតិចញោមលុយມັນចេះខ្វះទេជីឡានសត្វតែអាទៅនើបអា20ម៉ឺនដុល្លារអីក៏មានដែរប៉ិនសួរមកទឹកនោមផ្អែមហ្នឹងហើយអានឹងមានលុយມັນប្រកាសថាមានអីអីទាំងអស់ទេហ្នឹងហើយតែបើមានបុណ្យវិញណាបើមានបុណ្យវិញគឺមានអីអីទាំងអស់មានសុខភាពល្អមានអាយុវែងមានការជួបជុំក្រុមគ្រួសារមានសេចក្តីសុខ មានសេចក្តីចម្រើនមានអាយុវណ្ណៈសុខៈយសអធិបតីរូបសម្លេងក្លិនរសសម្ផស្សជាអដ្ឋារម្មដែលជាអានិសង្ជាកុសលវិបាកដែលត្រូវទទួលបាននៅក្នុងអត្តភាពនេះអីគឺថាចេះតែបានហូរហែមកនឹងគឺសូមត្រេកអរជ្រះថ្លាក្នុងពិធីបុណ្យឆ្លងនៅសមិទ្ធផលនានាមានខ្លោងទ្វារ ហើយនឹងរបងអានិសង្ឃខ្លោងទ្វារនេះធ្វើឲ្យយើងកើតមកជាតិណាណាអត់វង្វេងញោមពីព្រោះខ្លោងទ្វារចឹងអល់ទឹះប្រាប់ដូចអ្នកខ្លះវត្តខ្លះអត់ខ្លោងទ្វារគេរកវត្តអត់ឃើញទេញោមដោយកាលអាត្មាធ្វើខ្លោងទ្វារនៅវត្តប្រាសាទស្រះកដាខ្ចាស់នៅឯផ្លូវជាតិចឹង ដំបូងມັນគិតថាចង់ធ្វើខ្លោងទ្វារអីទេប៉ុន្តែញាតិញោមទៅមកហ្នឹងគាត់វិញញោមទៅជួនកាលហួសដល់សៀមរាបបើមកពីប្រទីមានជ័យអញាតិញោមមកពីសៀមរាបជួនកាលហួសដល់ប្រទីមានជ័យមកហួសទៅហួសហើយអាណិតណាស់ញោមអាណិតណាស់ញាតិញោម ក៏ចង់ឃើញវត្តអីទៅប៉ុន្តែវង្វេងរហូតអត់ខ្លងទ្វារអាត្មាក៏សម្រេចចិត្តធ្វើខ្លងទ្វារទៅប៉ុន្តែអាត្មាមានចេតនាថាអូខ្លងទ្វារធ្វើទៅបានបុណ្យច្រើនណាស់ញោមគេអត់វង្វេងញោមគេរោវត្តបានស្រួលដោយសារគេឃើញខ្លងទ្វារហ្នឹងឯងហ្នឹងហើយបានបុណ្យច្រើនហើយ របងនេះក៏បានបន់ច្រើនជារបាំងការពារការពារគោក្របីការពារសត្វពាហនៈលុកលុយដំណាំដាំដុះអីអីហ្នឹងហើយបើកើតជាមេតបកើតជាស្ដេចកើតជាអ្នកដឹកនាំអីហ្នឹងរបងហ្នឹងវាដូចកំផែងអញ្ចឹងវាដូចកំផែងរនាំងការពារធ្វើរបងការពារវត្តនេះ ជាតិណាណាមិនដែលបាត់របស់ទេញោមរបស់គង់ទាំងអស់មានអីសល់នឹងនឹងមិនអាចដែលណាមកលួចមកអីបានណាអានិសង្ឃរបងនឹងគឺខ្លាំងអញ្ចឹងនឹងមានរឿងដែរប៉ុន្តែអស់ពេលនិយាយប៉ុន្តែគ្រាន់តែចង់ជម្រាបញាតិញោមថាធ្វើខ្លងទ្វារនេះឲ្យការមិនវង្វេងដល់អ្នកដតីដល់ធ្វើរបងដោយការពាររបស់ជាតិណាណា សំបីតែចៅមកបើយើងពាក់ចិញ្ចៀនមកខ្វះពីដៃក៏ខ្វះមិនបានដែរដោយសារអានិសង្ឃដែលយើងមានចេតនាការពាររបស់ជាគរុភ័ណ្ឌហ្នឹងធ្វើឲ្យយើងមានទទួលបាននៅអានិសង្ឃយ៉ាងសម្បើមដោយដែលបានលើកឡើងចឹងបងនេះសូមឲ្យញាតិញោមសប្បាយចិត្តហើយពុទ្ធព្រះអង្គថាអំពើល្អអំពើបុណ្យហ្នឹងរមែងនាំមកនៅភាពរីករាយក្នុងចិត្ត ទាំងពីរពេលទាំងពេលនេះនិងពេលខាងមុខមានន័យថាទាំងជាតិនេះនិងជាតិខាងមុខហ្នឹងហើយអញ្ចឹងសូមអនុមោទនាបាទ
nhóm xa thụ ý khăn bày đòn nhóm xông át nó mô tình ní át sọc ní át vô nè về đây lúc thả át nó mô tình ní nhóm thả xa thụ xa thụ xa thụ bày đòn chẳng nè nhóm xông át nó mô tình ní nè nâng bàn vô nè ai bà rùa tiệt nè nhóm khánh sọc nè chẳng bà rùa chẳng bọn nì xông chùn đào xông bà kê đào lục âu nâng bà thê răn thê rạ cọp ân chùm riệp chùn bọn đào nhiệt nhôm lục dê lục ta cọp rùp à nhà thô đàn đầy cha đàm tiên bà thiên bọn đại bàn co sang nơi khlong thuy co sang nơi rục bong vọt bà ra dương nì xông bàn bọn nâng xông bàn chìa bà chay nơi ca rụt phọt trạ tục nếu bê đọc lấy khả mục đi cũng bấy khliêng khliệt lại xôm át nó mô tình ni ca xâm đánh Phật Thuật Tây Sá xâm khu đọc bê bê liệt bản đạc ánh ê văn xa thung ơi.